Nih, coba. ប្រកាសប្រជ័យអីហ្នឹងបាទពូជួយគ្នាទៅពូមកភូមិមានប្រមាណមកភូមិប្រមាណទៅសហការគ្នាដើម្បីឲ្យសាលារបស់យើងឆាប់រួចពូបានកូនចៅនៅនឹងរៀនបើសិនជាកើតសាលានៅនឹងល្អហើយហ្នឹងហើយមិនបាច់ទៅណែ
ឆ្ងាយតែរៀននៅនឹងបីឆ្នាំគេនៅនឹងបីឆ្នាំអរគុណណាស់បងប្អូនដែលបានយកចិត្តទុកដាក់នឹងក៏អរគុណញោមញាតនៅស្រុកគេនឹងផងដែលចិនដីចកលគឺជួយមកសម្បំណាស់នៅវត្តបាលតម្រៃនេះនៅវត្តស្រុកវត្តស្រែគាត់ចេះប៉ះធម្មសិក្សា Thank you.
tuang sana jiyami Atiyane wira nisika patiyam samadhi yami Kami sumicha chara wira nisika patiyam samadhi yami Sikha pakyang samadhi yami Sikha patyam sadhu kankatva apamate manichikalam samarjita pya Sailena sukatam yante sailena bhuk sampatiya sailena bhutam yante tasma sailam sadhyo សូមអនុមោទនីសូមអនុមោទនីពិធីបញ្ចុះបឋមសិលាសូមអនុមោទនីថ្ងៃនេះគឺជាថ្ងៃប្រកបដោយមហោឡារិកមានជោគមានជ័យមានសិរីសួស្តី ជាយមៀងគួរក្នុងវេលាព្រឹកនេះញាតិញោមសាធុសពប្រុសប្រុសស្រីឧបាសកឧបាសិកាចំណុះជើងវត្តបាតំរីស្ថិតនៅភូមិបាតំរីឃុំពងរលើស្រុកជីក្រែងខេត្តសៀមរាប ដែលមានអង្គខ្ញុំកណាតមកភិបភិក្ខុមហាញោទេពមនីយើងបានរៀបចំកម្មវិធីមួយឲ្យឈ្មោះថាពិធីបញ្ចុះបឋមសិលាដើម្បីសាងសង់សាលាពុទ្ធិកបឋមសិក្សានិងកុដិសម្រាប់ប្រគេន ព្រះសង្ឃសិក្សារៀនសូត្រភាសាបាលីធម្មវិន័យនិងសម្រាប់ព្រះសង្ឃគង់នៅអាស្រ័យហេតុដូច្នេះក្នុងថ្ងៃនេះគឺជាថ្ងៃដែលមានសិរីសួស្តីជ័យមង្គលគឺត្រូវនៅថ្ងៃពុទ្ធ12ខែមិគសិឆ្នាំមមែ សព្ទសៈពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី6ខែមករាឆ្នាំ2019ហើយក្នុងឱកាសនេះយើងក៏បានមានកិត្តិយសយ៉ាងធំធេងដែលមានការនិមន្តចូលរួមពី ព្រះគ្រូអនុគុណស្រុកជីក្រែងខេត្តសៀមរាបគឺព្រះគ្រូអនុគុណទេពធឿននិងព្រះសមុគុណចាន់អុកនិងព្រះគ្រូចារិកាវត្តពុទ្ធេរារាមវត្តណាធ្នងហើយមិនតិចទេព្រះគ្រូធម្មេចាលុនពលលោកនិងនិមន្តមកដល់ ព្រមទាំងមានវត្តមានព្រះធេរានុធេរៈគ្រប់ព្រះអង្គដែលបាននិមន្តមកអំពីទីជិតឆ្ងាយ
ចូលរួមក្នុងកម្មវិធីបុណ្យបញ្ចុះបឋមសិលាសាងសង់សាលាបតិកៈបឋមសិក្សានិងកុដសម្រាប់ប្រគេនព្រះសង្ឃសិក្សារៀនសូត្រភាសាបាលីធម្មវិន័យនិងសម្រាប់ព្រះសង្ឃក្នុងនៅហើយសូមចម្រើនពរញាតិញោមប្រធានអធិរាជរូបព្រះអង្គឲ្យបានជ្រាបថា ក៏ដែលយើងកំពុងតែរៀបចំពិធីបញ្ចុះបឋមសិលានោះគឺយើងមានប្លង់ដែលមានបណ្ដោយហើយនឹងទទឹងគឺបណ្ដោយ30.9ម៉ែត្រជាងទទឹង12ម៉ែត្រនឹងយើងជិតត្រឹមតែបរិវេណក៏បើសិនជាយើងជិតគិតឃើញខាងក្រៅទៀតគឺ ធំបអញ្ចឹងឃើញថាគាត់នឹងគឺធំមែនតើនានបបើគិតជាបន្ទប់12បន្ទប់សម្រាប់ប្រគេនព្រះសង្ឃគួងហើយនឹង2បន្ទប់ទៀតជាបន្ទប់សម្រាប់ដាក់ថ្នាក់រៀននានបអញ្ចឹងសរុបទាំងអស់វា14បើអញ្ចឹងគឺថាឥឡូវនេះយើងបានរៀបចំកម្មវិធីហើយដើម្បីបញ្ចុះបឋមសិលាក្នុងការ សាងសង់សាលាពុទ្ធិកបឋមសិក្សាក៏ដូចជាគាត់សម្រាប់ប្រគេនព្រះសង្ឃក្នុងនៅបងអញ្ចឹងយើងធ្វើនឹងគឺថាយើងធ្វើចំណេញយើងក៏ចំណេញត្រង់ថាសាលាបាលីក៏យើងបានគាត់សម្រាប់ព្រះសង្ឃក្នុងនៅក៏យើងបានបងយើងចំណាយថវិកាតែម្ដងបានច្រើនមុខបងហ្នឹងហើយអញ្ចឹងក្នុងថ្ងៃនេះយើងទាំងអស់គ្នាកំពុងតែ រៀបចំកម្មវិធីដើម្បីចាប់ផ្ដើមក្នុងការសាងសង់ហើយចឹងទេខ្ញុំករណាអាត្មាភាពសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបថាដើម្បីឲ្យកិច្ចនៃការសាងសង់សាលាពុទ្ធិកបឋមសិក្សានិងកុដសម្រាប់ប្រគេនព្រះសង្ឃគង់នៅ បានសម្រេចបានជោគជ័យជាសិក្ខាបទទៅបានតើតែយើងជាឧបាសកឧបាសិកាពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់គ្នាសូមឲ្យមានការចូលរួមបតិចក្តីច្រើនក្តីទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួន ឬក៏ថាញាតិញោមណាអាចជួយអ្វីបានគឺជួយកម្លាំងកាយកម្លាំងចិត្តធនធានជាថវិកាក្តីគឺសូមញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីជាចំណុះជើងវត្តរបស់យើងនឹងសូមមេត្តាចូលរួមជួយឧបត្ថម្ភទាំងអស់គ្នាពីព្រោះការសាងសង់នេះដើម្បីឲ្យសម្រេចកិច្ចនៃការសាងសង់ជាស្ថាពរទៅបាន มันแม่นบุคคลนามเนี่ยเตญโยมคือយើងទាំងអស់គ្នាបាទគឺយើងចូលតិចក្តីច្រើនក្តីទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនហើយជាពិសេសខ្ញុំករណាអាត្មាភាពសូមចម្រើនពរអំពាវនាវក៏ដូចជាសម្ដែងថ្លែងអំណរអរគុណជាទេបរិមា ចំពោះទឹកចិត្តសប្បុរសដល់ល្អបរិសុទ្ធរបស់ញាតិញោមពុទ្ធបរិស័ទក្រៅប្រទេសញោមគឺពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកមានញាតិញោមពុទ្ធបរិស័ទជាចំណុះជើងវត្តដែលអាត្មាគង់នៅអាមេរិកហ្នឹងគឺវត្តរតនារាម នៅរដ្ឋនីតិកម្មនឹងញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់គ្នានឹងបានជួយបងបានជួយចូលទៅតាមកម្លាំងសទ្ធាជ្រះថ្លាតិចក្តីច្រើនក្តីគឺគាត់មានចិត្តសប្បាយរីករាយក្នុងការចូលរួមកសាងគាត់នឹងបងហើយម្យ៉ាងទៀតគឺមានញាតិញោមនៅប្រទេសបារាំងបងមានញោមឧបាសកតិសឿន គាត់បានជួយរៃរីថវិកាជាច្រើននៅប្រទេសបារាំងខេត្តម៉ាក់សៃនឹងពេលដែលយើងកសាងព្រះវិហារ
ហើយយើងចាប់ចាំកសាងកតគាត់ក៏បានរៀងគីថាវិការនឹងចូលរួមក្នុងកម្មវិធីបុណ្យកឋិនទានយើងកាលពីខែកន្លងមកនឹងញាតិញោមបានបរិច្ចាកថវិកាចូលរួមក្នុងការកសាងកុដិសម្រាប់ប្រាប់ប្រគេនព្រះសង្ឃក្នុងនោះក៏ដូចជាញាតិញោមបានចូលរួមកសាងព្រះវិហារវត្តយើងបានរួចរាល់ជាស្ថាពរនឹងក៏អញ្ចឹងអាត្មាមានទឹកចិត្តសប្បាយរីករាយជាទេបរិមាហើយក៏សូមសម្ដែងថ្លែងអំណរអគុណចំពោះទឹកចិត្តដែលញាតិញោមជ្រះថ្លាហើយសូម ជូនបានជូនកសោផលអានិសង្សដែលផុសចេញអំពីទឹកចិត្តរបស់ញោមញាតិទាំងអស់សូមញោមបានជាបច្ច័យបានជួបប្រទះនៅពរពុនបកាអាយុវណ្ណៈសក្កៈពលៈនិងសម្បត្តិ៣មនុស្សទេវតាសម្បត្តិអស្ចារ្យពរគឺព្រះនិព្វានញោមញាតិតាំងចិត្តប្រាថ្នាពរណា សម្បត្តិណាក៏សូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបងចង់ការតស៊ូនៅក្នុងពុទ្ធសាសនាបើការតស៊ូនៅក្នុងពុទ្ធសាសនា ដើម្បីញាតិរបស់លោកញាតិតថច្ចរិយាគឺព្រះអង្គលោកធ្វើឡើងដើម្បីខ្លួនព្រះអង្គផ្ទាល់បងញោមក៏នឹងទី1ធ្វើអ្វីៗនឹងដើម្បីខ្លួនឯងហើយទី2គឺធ្វើឡើងដើម្បីញាតិរបស់លោកញាតិតថច្ចរិយាគឺធ្វើឡើងដើម្បីញាតិរបស់លោកសង្គ្រោះញាតិរបស់លោកការសង្គ្រោះញាតិរបស់ព្រះអង្គនោះគឺលោកមិនបានយកមាសយកពេជ្រយកប្រាក់កែវកងទៅទូលសូរកាន្តឲ្យញាតិទេពីព្រោះញាតិព្រះអង្គនោះសព្វតែជាអ្នកមានសព្វតែជាស្ដេចទាំងអស់អញ្ច
ແລະមានទាំងអស់ហ្នឹងហើយដល់យើងយើងសង្គ្រោះញាតសង្គ្រោះញាតតាមរយៈវធផងហើយនឹងតាមរយៈសម្ភារៈដែលយើងអាចប្រព្រឹត្តទៅបានផងនឹងមានលទ្ធភាពចឹងឧទាហរណ៍ញោមធ្លាប់ធ្វើផ្ទះឲ្យយើងធ្លាប់ធ្វើផ្ទះឲ្យយើងនៅសួរថាយើងនឹងបានធ្វើផ្ទះឲ្យញោមវិញឬនៅ យើងនឹងបានធ្វើផ្ទះឲ្យញោមវិញឬនៅតបស្នងសងគុណម៉ែសងគុណឪពុកម្ដាយនៅពពុទ្ធលោកនិយាយអញ្ចឹងថាបើសិនជាឃើញព្រះសង្ឃអង្គណាមួយជួយជ្រោមជ្រែងឪពុកម្ដាយរបស់លោកឲ្យសុខឲ្យសប្បាយចម្បងចម្បានដោយលុយកប្រកាសឬក៏សម្ភារៈផ្សេងៗបើសិនជាមានអ្នកណាមួយទៅរិះគន់អ្នកនោះឯងគឺឈ្មោះថាបាបហើយពីព្រោះទង្វើនេះព្រះសម្មាសម្ពុទ្ធលោកសរសើរសរសើរអ្នកដែលដឹងគុណ គ្រប់គុណគុកម្ដាយអញ្ចឹងគេហៅថាញាតតតចរិយាគឺសង្គ្រោះញាតសង្គ្រោះញាតតាមធម៌ផងតាមរបៀបសំភារៈនិយមផងហ្នឹងហើយយកឲ្យសូមបីតែនិមន្តទៅបណ្ឌបាតណាមន្តបណ្ឌបាតបានបាយមកឲ្យជូនម៉ែជូនឪមុនញោមប្រុសញោមស្រីមុនបើសិនជាជូនម៉ែឪអស់ហើយ
Khun anh ta rô chăn tì tử, ta rô tì tử, bần tì tử. Bà xem chị bán cái chăn bó ớt của ớt tử nhộn. Ở nông rương đau thân nặng nâng à, nâng đại bộ cốt lục bạp á. Cho ta dớ nguyên tương thư đau thân nặng nâng tì. Tương thư đau thân nặng tì. Bạn bố, nâng bộ cốt lục thư tì bấy cư lục cắt tà chạy ra bó ớt lục. Thư láng đám bây mình nốt sát lưu bị phục lục tổng ớt mọ nhộn. Đám bây mình nốt sát lưu bị phục lục tổng ớt. ตรึสใดរបស់ព្រះអង្គមានប្រមាណមាន 3 ទី 1 មានចេះឲ្យទានសាសិលចម្រើនមេត្តាភាវនាចេះសង្គ្រោះគ្នាទៅមកទៅវិញបាយមកវិញស្ដេចមកគូហុចគ្នាទៅមកទៅវិញទៀតជាតិខាងភូមិផលរបស់ជាមួយបានពោហើយទី 3 គឺព្រះអង្គនោះថាមនុស្សយើងគ្រប់រូបត្រូវរៀនចេះសម្អាតចិត្តរបស់ខ្លួននោះឲ្យស្អាតបរិសុទ្ធហូតផងអញ្ចឹងឯងបានយើងព្រះអង្គនោះបង្កើតសាលានេះឡើងដើម្បី បានតាមអបានសឹកមកអរិយជាយថាតែពីកំណត់ដល់ចូលបានសឹកនោះនេះគឺសូត្រធម៌ដាក់ជាតិពុំយើងទៅថ្ងៃបាទសូត្រធម៌ដាក់ជាតិទៅចិត្តចង់ឲ្យមកគុំមិនមកចាក់ទឹកចែកដូចវិញឋានអស់មានមិនថាបុរសសត្វតែថ្ងៃមួយហ្នឹងគឺថ្ងៃនេះមកប្រាំហើយអរិយគួរជួងមកវត្តមករកចាក់ទឹកវត្តមក ไปปดทางสารนังแก่จามไม่ตุตยามไปธรรมังสารนังแก่จามไม่ตุตยามไปสังฆังแก่จามไม่ตัตยามไปสังฆังแก่จามไม่ตัตยามไปปดทางสารนังแก่จามไม่ตัตยามไปธรรมังสารนังแก่จามไม่ตัตยามไปสังฆังสารนังแก่จามไม่สัม
Yeah.
Yes, sir.
ញាតិញោមបានចូលតវិការដើម្បីកសាងព្រះវិហារដែលយើងបានធ្វើរួចរាល់ជាស្ថាពរហើយឥឡូវនេះយើងជាព្រះសង្ឃជាគណៈកម្មការចារវត្តពុទ្ធបរិស័ទចំណុះជើងវត្តក្បាលដំរីស្ថិតនៅភូមិក្បាលដំរីឃុំពងរលើស្រុកជីក្រែងខេត្តសៀមរាបសូមសម្ដែងថ្លែងនៅអំណរអរព្រះគុណនិងអរគុណដល់ជ្រាលជ្រៅបំផុតចំពោះទឹកចិត្តរបស់សប្បុរសជនក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសញាតិញោមពុទ្ធបរិស័ទនៅប្រទេសបារាំងខេត្តម៉ាក់សៃមានញោមទេស
ដោយមូលហេតុថាវត្តក្បាល30នាពេលបច្ចុប្បន្នមានប្រសងច្រើនអង្គ23សាមសិបអង្គជាងហើយហេតុនេះហើយតម្រូវការចាំបាច់គឺយើងខ្វះកុដសម្រាប់ប្រសងគង់នៅហើយនឹងសាលារៀនសម្រាប់ប្រសងសិក្សារៀនសូត្រអាស្រ័យហេតុនេះ ខ្ញុំមកកណាថ្មាភិបជាតំណាងឲ្យលោកគ្រូចារិកាគណៈកម្មការប្រសងគ្រប់អង្គយើងបានសម្រេចប្រជុំសម្រេចជាឯកច្ឆន្ទថាយើងនឹងចាប់ផ្ដើមសាងសង់សាលាពុទ្ធិកៈបឋមសិក្សានិងកុដសម្រាប់ប្រគេនប្រសងគួងនៅហេតុដូច្នេះខ្ញុំមកកណាថ្មាភិបសូមអរគុណចំពោះទឹកចិត្តញោមញាតពុទ្ធបរិស័ទនៅរដ្ឋគណៈទីក្រុងមូល និងញោមញាតពុទ្ធបរិស័ទនៅប្រទេសបារាំងមានញោមទីសឿនជាដើមដែលបានបរិច្ចាកថវិកាក្នុងការចូលរួមចាប់មគ្គផលដើម្បីសាងសង់កុដិដែលយើងនឹងចាប់ផ្ដើមចាប់ពីថ្ងៃនេះតទៅនេះម្យ៉ាងទៀតជ្រាបនៅក្នុងវេលាឱកាសនេះខ្ញុំកណាថ្មាភិបក៏សូមចម្រើនពរបណ្ឌបាទអំពីលនីវចំពោះញាតញោមសប្បុរសជន ទាំងក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសញាតញោមពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកមានញាតញោមពុទ្ធបរិស័ទជាចំណងជើងវត្តរតនារាមរតនតិកៈទាំងមូលនិងសូមចម្រើនពរបណ្ឌបាទដល់ញោមទីសឿននៅប្រទេសបារាំងខាត់ម៉ាក់សៃសូមញោមមេត្តាជួយអំពាវនាវដល់ញោមញាតពុទ្ធបរិស័ទទាំងអស់សូមមេត្តាជួយចូលរួមឧបត្ថម្ភ ក្នុងការកសាងកុដិដែលយើងកំពុងតែចាប់ផ្ដើមហើយនឹងចាប់ផ្ដើមពីថ្ងៃនេះតទៅអញ្ចឹងអាត្មាសូមអំពាវនាវសូមញាតញោមមេត្តាចូលរួមចាប់មគ្គផលទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនទោះបីតិចក្តីច្រើនក្តីគឺដើម្បីចូលរួមឧបត្ថម្ភក្នុងការសាងសង់កុដិនឹងអញ្ចឹងជាទីបញ្ចប់អាត្មាសង្ឃឹមញញឹមជឿជាក់ថាញាតញោម នឹងចូលរួមជួយឧបត្ថម្ភកសាងកុដិនេះឲ្យបានរួចរាល់ជាស្ថាពរខ្ញុំមកជាទីបញ្ចប់គ្មានអ្វីដើម្បីជាបដិការគុណចំពោះទឹកចិត្តដល់ល្អបរិសុទ្ធរបស់ញោមញាតឡើយមានតែសូមប្រគេនពរនិងជូនពរជ័យសិរីមង្គលដល់ញាតញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមឲ្យបានសមប្រកប ជោគប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពរបួនប្រការយុវណ្ណៈសុខៈពលៈនិងសម្បត្តិ៣សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពូគឺព្រះនិព្វានញោមញាតពុទ្ធបរិស័ទតាំងចិត្តប្រាថ្នាពុទ្ធពរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចគ្រប់គ្រប់ជាតិកំបីធានធានឡើយសូមអនុមោទនា សូមញោមញាតពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកនៅប្រទេសបារាំងទទួលបុណ្យកុសលអនុមោទនាអានិសង្សបុណ្យកុសលស្មើស្មើគ្នាសូមអនុមោទនាសូមអនុមោទនាចូលរួមបច្ច័យកសាងកុដិដែលបានសាងសង់នៅវត្តបាទដំរីស្ថិតនៅភូមិបាទដំរីឃុំពងរលើស្រុកជីក្រែងខេត្តជិមរៀបសូមអនុមោទនា ញាតញោមពុទ្ធបរិស័ទបានឃើញហើយក៏សូមឲ្យបានបុណ្យកុសលស្មើស្មើគ្នាសូមអនុមោទនាបានគុំប្រកាសណាទៅត្រង់សូមគោរពលោកយាយលោកតាលោកយាយព្រមទាំងប្រជាពុទ្ធបរិស័ទចំណុចជើងបាត់បាល់ដំរីទាំងមូលហើយដូច្នេះខ្ញុំប្រកាសណាសូមថ្លែងនូវអំណរអគុណចំពោះពុទ្ធបរិស័ទ ទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទជាពិសេសគឺនៅសហរដ្ឋដែលបានជួយឧបត្ថម្ភជាបច្ច័យដើម្បីកសាងសាងសង់នៅសាលាពុទ្ធិកៈបឋមសិក្សាសម្រាប់វត្តក្បែរនេះហេតុដូច្នេះយើងខ្ញុំបកណ្ណាខ្ញុំបាទសូមអំពាវនាវដល់សប្បុរសជនទាំងនោះសូមមេត្តាជួយទំនុកបរិបណ្ឌរំបន្ថែមបន្តទៅទៀតបាទ ហើយជាទីបញ្ចប់នេះគឺថាខ្ញុំកាលណាខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីមង្គលពីបុលសិទ្ធគ្រប់ប្រការជូនដល់ទ
Oh,
ไอ้ลึกลึกใหญ่ดิตังตังนี่มือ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 ม
ភូមិក្បាលដំរីឃុំបង្រលើស្រុកជីក្រែងខេត្តសៀមរាបទិដ្ឋភាពដែលអស់លោកលោកស្រីអ្នកនាងកញ្ញាកំពុងតែទស្សនានេះគឺជាទីធ្លាសម្រាប់កសាងសាលាពុទ្ធិកប្រថមសិក្សានិងកុដិសម្រាប់ប្រគេនព្រះសង្ឃគង់នៅនិងសិក្សារៀនសូត្រ សាលាពុទ្ធិកប្រថមសិក្សានិងកុដិដែលយើងនឹងសាងសង់នេះមានបណ្ដោយ 40 ម៉ែត្រទទឹង 12 ម៉ែត្រមានចំនួន 14 បន្ទប់ក្នុងចំណោម 14 បន្ទប់នោះគឺ 12 បន្ទប់ជាបន្ទប់សម្រាប់ ព្រះសង្ឃគង់នៅរីឯ 2 បន្ទប់ទៀតគឺជាបន្ទប់សម្រាប់ដាក់ថ្នាក់រៀន